មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានអំពាវនាវទៅរដ្ឋាភិបាលឲ្យបើកការស៊ើបអង្កេតជាបន្ទាន់មួយប្រកបដោយការទុកចិត្តដើម្បីទប់ស្កាត់ការប្រើប្រាស់ទារុណកម្មបង្ខំយកចម្លើយពីជនសង្ស័យគណៈអង្គការនេះបានរកឃើញថាយ៉ាងហោចណាស់មានជនជាប់ចោត579នាក់ដែលយកទៅជំរះក្តីនៅសាលាធរមាន26នាក់ឆ្លើយថាពួកគេត្រូវបានធ្វើទារុណកម្មបង្ខំឲ្យសារភាពនៅដំណាក់កាលនគរបាលយុតិធធការអំពាវនាវរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានធ្វើឡើងតាមរយៈប្រតិបត្តិព័ត៌មានស្ដីពីសិទ្ធិទទួលបានការជំរុញជំរះដោយយុតិធធដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះអង្គការនោះបានលើកឡើងថារយៈពេល2ឆ្នាំចន្លោះពីថ្ងៃទី1ខែកញ្ញាឆ្នាំ2018ដល់ថ្ងៃទី31ខែសីហាឆ្នាំ2020សំណុំរឿងចំនួន421មានជនជាប់ចោត579នាក់ដែលខ្លួនបានសង្កេតការនៅក្នុងសវនាការសាលាធរនោះគឺមាន26នាក់បានប្រាប់តឡាការថាពួកគេទទួលរងនៅអំពើហិង្សាធ្វើទារុណកម្មបង្ខំឲ្យសារភាពប្រឆាំងនឹងខ្លួនឯងនៅដំណាក់កាលនគរបាលយុត្តិធម៌អង្គការនោះបន្តថានៅក្នុងចំណោមជនជាប់ចោតទាំងនោះមានជនជាប់ចោត11នាក់និយាយថារងការគំរាមកំហែងឲ្យសារភាពនិង5នាក់ទៀតគ្មានមេធាវីនៅដំណាក់កាលនគរបាលយុត្តិធម៌អង្គការឃ្លាំមើលសិទ្ធិមនុស្សមួយនេះបានផ្ដល់ជាអនុសាសន៍6ចំណុចដើម្បីទប់ស្កាត់ករណីនេះក្នុងនោះត្រូវធានាថាមេធាវីត្រូវមានវត្តមាននៅក្នុងអំឡុងពេលស្ដាប់ចម្លើយជនសង្ស័យឬក៏សួរចម្លើយជនត្រូវចោតត្រូវធ្វើការស៊ើបអង្កេតយ៉ាងរហ័សនិងម៉ត់ចត់ប្រសិនបើមានការគំរាមកំហែងធ្វើទារុណកម្មឬហិង្សាត្រូវបានប្រើប្រាស់ដើម្បីបង្ខិតបង្ខំនិងត្រូវសម្រេចថាភ័ស្តុតាងទាំងនោះមិនអាចទទួលយកបាននិងធានាថាការជំនុំជម្រះត្រូវធ្វើឡើងសារជាថ្មីមួយវិញទៀតអង្គការនោះបានស្នើថាត្រូវអនុវត្តឲ្យបានពេញលេញនូវគោលគំនិតនៃសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌ផ្អែកតាមបទដ្ឋានជាតិនិងអន្តរជាតិអ្នកសម្របសម្រួលគម្រោងសេរីភាពមូលដ្ឋាននៃអង្គការ CCIM លោកហ៊ុនសិង្ហៈបានមានប្រសាសន៍បន្ថែមនៅថ្ងៃទី17ខែវិច្ឆិកានេះថាវត្តមានមេធាវីនៅដំណាក់កាលដំបូងនៅនគរបាលយុត្តិធម៌ជាប្រសិទ្ធភាពមួយទប់ស្កាត់ការរំលោភបំពានបង្ខំយកចម្លើយពីជនសង្ស័យបានតែទៅវិញដោយសារច្បាប់ទៀតហ្នឹងគឺមានការចែងផ្ទុយគ្នាជាមួយច្បាប់អន្តរជាតិដែរថាយើងតម្រូវថាស្ទាត់តែ24ម៉ោងក្រោយពីគាត់ខ្លួនបានតម្រូវឲ្យមានអញ្ចឹងណាហ្នឹងហើយប៉ុន្តែច្បាប់អន្តរជាតិនៅឆ្នាំទីគឺថាជួនរកការចាត់ស្ដានគាត់ត្រូវមានវិធីធានធានអញ្ចឹងសូមឲ្យអ្នកពាក់ព័ន្ធទាំងអស់យើងគួរតែពិនិត្យក្នុងការអនុវត្តគោរពសិទ្ធិរបស់ជនដែលរងការចាត់ស្ដានផ្អែកទៅលើច្បាប់អន្តរជាតិអញ្ចឹងណាអ្នកនំពីអគ្គស្នងការនគរបាលជាតិលោកឆៃគឹមខឿនបានមានប្រសាសន៍ថាគ្មានការធ្វើទរណកម្មណាមួយទៅលើជនសង្ស័យដើម្បីបង្ខំយកចម្លើយនោះទេប៉ុន្តែលោកថាស្ថាប័នអនុវត្តច្បាប់មួយនេះនឹងចាត់វិធានការទៅលើអ្នកដែលបានរំលោភបំពានបើមានភ័ស្តុតាងគ្រប់គ្រាន់ជនសង្ស័យថាប៉ូលីសខំចម្លើយតើគាត់ជឿទេប៉ូលីសថាអត់បង្ខំនឹងចម្លើយអានេះយើង50នាក់ណាអញ្ចឹងខ្ញុំអត់ទទួលយកទេក៏ប៉ុន្តែចំពោះសំណពរឲ្យទៅយើងខ្ញុំទទួលយកហើយមិនធ្វើទុកស្ដាប់ទេយើងនឹងដាក់វិធីដល់កងដល់នគរបាលយុទ្ធសាស្ត្រហ្នឹងដាក់ការងារខុសនឹងនីតិវិធីនយោបាយប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកពេជ្រពិសីបានមានប្រសាសន៍ថាវត្តមានមេធាវីនៅជាមួយនឹងជនសង្ស័យតាំងពីដំណាក់កាលដំបូងពិតជាមានសារៈសំខាន់ណាស់ដើម្បីធានាថាជនសង្ស័យត្រូវបានការពារដោយច្បាប់និងទប់ស្កាត់អំពើពុករលួយណាមួយនៅក្នុងពេលសួរចម្លើយបើយើងមានទ្វីបានន័យថាជនសង្ស័យនឹងមានការការពារដោយច្បាប់អញ្ចឹងប្រហែលជាអ្នកដែលចង់ចាប់ជំរិតគាត់ឬក៏ចង់ធ្វើទរណកម្មឬយកចម្លើយខុសអីហ្នឹងគេមិនហ៊ានទេព្រោះមានមេទ្វីការពារមាត្រា38នៃរដ្ឋធម្មនុញ្ញកម្ពុជាបានចែងថាការទទួលសារភាពដែលកើតឡើងពីការបង្ខិតបង្ខំតាមផ្លូវកាយក្តីតាមផ្លូវចិត្តក្តីមិនត្រូវទុកជាភ័ស្តុតាងនៃពិរុទ្ធភាពទេមាត្រា14នៃកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយបានចែងដែរថាក្នុងការសម្រាប់ចេក្តីចោតប្រក័ណ្ឌពីបទប្រមទានណាមួយប្រឆាំងមកលើខ្លួនជនគ្រប់រូបមានសិទ្ធិទទួលបានការការពារធានាជាបពរមាដោយស្មើភាពយ៉ាងពេញលេញនិងមិនត្រូវបានបង្ខិតបង្ខំឲ្យឆ្លើយដាក់កំហុសលើខ្លួនឯងឬសារភាពថាមានពិរុទ្ធភាពនោះទី